អត្ថបទស្រាវជ្រាវស្ដីអំពីរបៀបដែលសំគ្រាមបានផ្លាស់ប្ដូរដីដែលផ្ដោតលើដីដែលមានជីវជាតិក្របបែកមិនទាន់ផ្ទុះនិងភាពទុនខ្សោយនៃការអភិវឌ្ឍនៅកម្ពុជាអត្ថបទនេះសិក្សាពីផលប៉ះពាល់នៃសង្គ្រាមនិងក្របបែកដែលមិនទាន់ផ្ទុះមកលើដីដែលមានជីវជាតិនៅកម្ពុជានិងរបៀបដែលបញ្ហានេះបានរួមចំណែកដល់ការរីចម្រើនក្នុងការអភិវឌ្ឍ នៅក្នុងប្រទេសដែលតុងសោយអត្ថបទនេះបានអះអាងថាវត្តមានក្របបែកដែលមិនទាន់ពុះក្នុងការភ័យខ្លាចនៃការបំទុះបានរៀបរៀងកសិករពីការប្រោរប្រាស្តតៃដីក្នុងតំបន់ធំការកាត់បន្ថយផលិតភាពកសិកម្មការរួមចំណែកដល់ការរៀងស្ទះក្នុងការកាត់បន្ថយភាពក្រីក្រហើយនឹងអសន្តិសុខស្បៀងណេនិបុនបានប្រើវិធីសាស្ត្ររួមបញ្ចូលឬការវិភាគទិន្នន័យ នៃវិធីសាស្ត្របែបគុណភាពហើយនិងវិធីសាស្ត្របែបគុណតម្លៃដើម្បីគ្រប់គ្រងទៅដល់ហេតុផលរបស់គាត់ការវិភាគទិន្នន័យធ្វើឡើងដោយផ្នែកឬទិន្នន័យទីតាំងនៃក្របបែកដែលមិនទាន់ផ្ទុះដីដែលមានជីវជាតិនិងផលិតភាពកសិកម្មហើយនឹងការធ្វើប័ណ្ណសម្ភារជាមួយកសិករនៃដឹកនាំនៅក្នុងសហគមន៍និងមន្ត្រីរដ្ឋាភិបាលដើម្បីស្វែងយល់អំពីផលប៉ះពាល់សង្គម នឹងសេដ្ឋកិច្ចពីក្របបែកដែលមិនតន់ផ្ទុះនៅក្នុងសហគមន៍មូលដ្ឋានក្នុងអតបតនេះយើងឃើញថាក្របបែកមិនតន់ផ្ទុះមានផលប៉ះពាល់ជាអវិជ្ជមានទៅលើដីដែលមានជីវជាតិនិងប៉ះពាល់ដល់ផលិតភាពកសិកម្មដែលនាំឲ្យមានបញ្ហាភាពក្រីក្រនិងអសន្តិសុខស្បៀងលើពីនេះវត្តមានក្របបែកដែលមិនតន់ផ្ទុះបានរួមចំណែកដល់វត្តនៃភាពទុនខ្សោយល َيْ កាអភិវឌ្ឍដែលកង្វះឱកាសសេដ្ឋកិច្ចធ្វើឲ្យសង្គមបន្តមានបញ្ហាភាពក្រីក្រ នឹងការរៀបរៀងឬការវិនិច្ឆ័យឬហេតុថារចនាសម្ព័ន្ធឲ្យនឹងការអបរំអ្នកនិពន្ធបានផ្ដោតយោបល់ដល់លើកបញ្ហាក្នុងការដោះស្រាយបញ្ហាក្របបែកមិនតាន់ផ្ទុះនៅកម្ពុជាគឺមានសារៈសំខាន់ក្នុងការលើកកម្ពស់ផលិតភាពកសិកម្មនឹងការកាត់បន្ថយភាពព្រៃក្រអ្នកនិពន្ធបានណែនាំអំពីវិធីសាស្ត្រមួយចំនួនដើម្បីដោះស្រាយបញ្ហាដែលរួមមានការបង្កើតមូលធិសម្រាប់ការបោសសម្អាតមីនការបង្កើតការគ្រប់គ្រងសម្រាប់សហគមន៍ដែលរងផលប៉ះពាល់ និងកិច្ចសហប្រន្តបត្តិការអន្តរជាតិឲ្យកាន់តែខ្លាំងដើម្បីដោះស្រាយបញ្ហាក្របបែកមិនតនផ្ទុះនៅកម្ពុជាអ្នកនិពន្ធបានកំណត់បញ្ហាក្របបែកមិនតនផ្ទុះគឺជាឧបសគ្គដ៏សំខាន់ក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាដែលរួមចំណែកដល់ការកាត់បន្ថយភាពក្រីក្រនិងភាពទន់ខ្សោយក្នុងការអភិវឌ្ឍនៅក្នុងតំបន់ដែលរងគ្រោះ អត្ថបទបានលើកឡើងថាផលប៉ះពាល់អវិជ្ជមាននៃក្របបែកមិនទាន់ផ្ទុះលើដីដែលមានជីវជាតិនិងផលិតភាពកសិកម្មមិនទាន់បានចងក្រងជាឯកសារច្បាស់លាស់នៅឡើយទេហើយការសរសេរប្រ बन्ध នេះគឺត្រូវការជាចាំបាច់ដើម្បីស្វែងយល់ពីវិសាលភាពនៃបញ្ហានេះនិងដើម្បីបង្កើតយុទ្ធសាស្ត្រដ៏មានប្រសិទ្ធភាពសម្រាប់ដោះស្រាយ ចំណោទបញ្ហានៅក្នុងអត្តបត្រស្រាវជ្រាវនេះគឺលើកឡើងដើម្បីផ្ដលនៃការវិភាគយ៉ាងទូលំទូលាយអំពីផលប៉ះពាល់នៃក្របបៃតងមិនទាន់ផ្ទុះមកលើដីដែលមានជីវជាតិនិងផលិតភាពកសិកម្មនៅកម្ពុជាដោយប្រើការរួមបញ្ចូលនៃវិធីសាស្ត្រវិភាគតនន័យតាមបែបគុណភាពនិងតាមបែបគុណសម្ល័យឲ្យមកកើតនូវអនុសាសន៍សម្រាប់ដោះស្រាយបញ្ហានេះដោយកិច្ចកူးពីដំណើរការនឹងទស្សនៈដល់សាគុំដែលរងផលប៉ះពាល់ សិក្រៃផ្ដើមនៅក្នុងអត្ថបទនេះបានផ្ដលព័រមៀនលើចំណេះដឹងដែលមានស្រាប់នៃបរមតនៅក្នុងប្រវត្តិសាស្ត្រនៃបញ្ហានេះដោយការពញុលលើបញ្ហាសង្គ្រាមស៊ីវិលនៅកម្ពុជានិងយុទ្ធនាការទម្លាក់គ្រាប់បែកជាបន្តបន្ទាប់ដោយយោធាសហរដ្ឋអាមេរិកក្នុងសម័យសង្គ្រាមវៀតណាម។ណេនិបុនបានលើកឡើងថាកម្ពុជាគឺជាប្រទេសមួយក្នុងចំណោមប្រទេសដែលត្រូវបានទម្លាក់គ្រាប់បែកខ្លាំងបំផុតនៅលើពិភពលោក។ ដោយក្របបែកមិនតាន់ផ្ទុះនៅតែបង្កការកម្រាមកំហែងដល់ប្រជាជននិងរៀបរៀងដល់ការអភិវឌ្ឍសេដ្ឋកិច្ចនៅកម្ពុជាអត្ថបទនេះមានគោលបំណងដើម្បីបំពេញចន្លោះនៅចំណេះដឹងដែលបានសិក្សាស្រាវជ្រាវពីមុនពីមុនដោយស្វែងយល់អំពីតំណែងរវាងក្របបែកដែលមិនតាន់ផ្ទុះនិងដីដែលមានជីវជាតិនៅកម្ពុជា នៅនិពន្ធបានអះអាងថាក្របបែកដែលមិនទាន់ផ្ទុះមិនត្រឹមតែបង្កការគម្រាមកំហែងដល់ផ្ទាល់ដល់សុវត្ថិភាពរបស់មនុស្សប៉ុណ្ណោះទេថែមទាំងបះពាល់ដោយប្រយោលដល់វិស័យកសិកម្មដោយការកំណត់បរិមាណនៃការប្រើប្រាស់ដីសម្រាប់ធ្វើកសិកម្មហើយក៏ជាផលប៉ះពាល់ដែលបានរួមចំណែកដល់ភាពអសន្តិសុខស្បៀងនិងភាពក្រីក្រផងដែរជាពិសេសគឺនៅตำบลជលនបត នៅក្នុងផ្នែកសេចក្តីបដ覽នេះក៏បដលនូវទស្សនវិទ្យាទូទៅនៃវិធីសាស្ត្រដែលបានប្រើនៅក្នុងអត្ថបទស្រាវជ្រាវនេះដែលរួមមានការរួមបញ្ចូលនៃវិធីវិភាគបែបគុណសម្ប្ល័យឬទិន្នន័យស្ дый ពីក្របបែកដែលមិនទាន់ពុះនិងដីដែលមានជីវជាតិព្រមទាំងការធ្វើបົດសំភារដោយប្រើវិធីវិភាគបែបគុណភាពជាមួយកសិករនិងអ្នកដឹកនាំនៅក្នុងសហគមន៍ នៅនិន្និ pon ផ្ដាល់យល់បាល់ថាការយល់ដឹងកាន់តែប្រសើរឡើងអំពីផលប៉ះពាល់នៃក្របខ័ណ្ឌបៃតងមិនតនផ្ទុះឬដីដែលមានជីវជាតិនិងផលិតភាពកសិកម្មគឺជាកត្តាសំខាន់ក្នុងការអភិវឌ្ឍគោលនយោបាយនិងកម្មវិធីដោះស្រាយបញ្ហានៅកម្ពុជាប្រកបដោយប្រសិទ្ធភាព អតរបសារជ្រាវនេះបានភ្ជាប់ទៅចំណេះដឹងយោងដែលមានស្រាប់ជាច្រើនដើម្បីគ្រប់គ្រងអំណាចអំណានរបស់ខ្លួនស្ដីអំពីផលប៉ះពាល់អវិជ្ជមាននៃក្របបាយដែលមិនទាន់ផ្ទុះមកលើដីដែលមានជីវជាតិហើយនឹងផលិតភាពកសិកម្មនៅកម្ពុជាណេនីពុនបានពិនិត្យលើឯកសារស្រាវជ្រាវពីមុនពីមុនអំពីសេដ្ឋកិច្ចនិងផលប៉ះពាល់សង្គមពីក្របមីននិងក្របបាយដែលមិនទាន់ផ្ទុះដែលជាហេតុនាំឲ្យមានការរួមចំណែកដល់ភ ীপ ត្រីក្រ នឹងភ ীপ តុនខស ாய் នៃការអភិវឌ្ឍនៅក្នុងតំបន់ដែលរងផលប៉ះពាល់អ្នកនិពន្ធក៏បានពិនិត្យលึกអត្តបទស្រាវជ្រាវជ្រាលពីមុនពីមុនស្ដីពីផលប៉ះពាល់នៃសង្គ្រាមស៊ីវិលនៅកម្ពុជាហើយនឹងយុទ្ធនាការតម្លែក្របបាយជាបន្តបន្ទាប់ឬហេដ្ឋារចនាសម្ព័ន្ធនៅរូបវ័ន្តនិងសង្គមរបស់ប្រទេសរួមទាំងវិស័យកសិកម្មផងដែរលើកនេះអ្នកនិពន្ធបានទីញការសិក្សាអំពីតម្លែដំណងរវាងគុណភាពដីនិងផលិតភាពកសិកម្មដោយលើកឡើង ពីសារៈសំខាន់នៃដីដែលមានជីវជាតិក្នុងការធន ೀಯ សន្តិសុខស្បៀងនិងការអភិវឌ្ឍសេដ្ឋកិច្ចហើយក៏មានពីនិតឬការសិក្សាស្រាវជ្រាវពីមុនពីមុនអំពីផលប៉ះពាល់សង្គមនិងសេដ្ឋកិច្ចពីក្របបែកម្ទនផ្ទុះឬសហគមន៍ដែលរងផលប៉ះពាល់រួមទាំងការភ័យខ្លាចនិងភាពតានតឹងផ្លូវចិត្តដែលបណ្ដាលមកពីវត្តមានក្របបែកដែលម្ទនផ្ទុះទាំងនោះ នេន <Nunpantans> <Nunpantans> <Nunpantans <Nunpantans ីប៉ុនក៏បានពិចារណាអំពីគោលនយោបាយក្នុងក្របខណ្ឌច្បាប់សម្រាប់ការដោះស្រាយបញ្ហាគ្របបែកដែលមិនទាន់ផ្ទុះនៅកម្ពុជារួមទាំងទូនេតិរបស់អង្គការអន្តរជាតិនិងអង្គការរដ្ឋាភិបាលក្នុងការបោសសម្អាតមីននិងការគ្រប់គ្រងដោះហសារគុមដែលរងផលប៉ះពាល់។នេនីប៉ុនបានសមគាល់ថាគណៈពេលដែលមានការរីកចម្រើនក្នុងប៉ុន្មានឆ្នាំចុងក្រោយនេះក៏នៅតែមានដំណើរការសម្រាប់ការបង្កើតមូលនិធិនិងកិច្ចសហប្រតិបត្តិការអន្តរជាតិ កាន់តែខ្លាំងជាងមុនដើម្បីដោះស្រាយបញ្ហានេះប្រកបដោយប្រសិទ្ធភាពការពិនិត្យលើចំណេះដឹងយោងក្នុងឯកសារស្រាវជ្រាវមុនៗបានបដិលនូវមូលដ្ឋានគ្រឹះសម្រាប់អំណាចអំណានរបស់អត្តបត្រស្រាវជ្រាវនេះអំពីផលប៉ះពាល់អវិជ្ជមាននៃក្របបែកមិនទាន់ផ្ទុះមកលើដីដែលមានជីវជាតិនិងផលិតភាពកសិកម្មនៅកម្ពុជានិងបង្ហាញពីសារៈសំខាន់នៃការដោះស្រាយបញ្ហានេះសម្រាប់ការកាត់បន្ថយភាពក្រីក្រនិងអភិវឌ្ឍសេដ្ឋកិច្ចនៅក្នុងប្រទេស នៅណិបុនបានប្រើប្រាស់កម្មវិធី Geographic Information System ដើម្បីគូសផែនទីទីតាំងក្របបែកដែលមិនទាន់ផ្ទុះនៅកម្ពុជានិងដើម្បីវាតម្លៃតំណែងរវាងវត្តមានក្របបែកដែលមិនទាន់ផ្ទុះហើយនឹងដីដែលមានជាវិជាតិណិបុនក៏បានប្រើប្រាស់វិធីសាស្ត្រវិភាគស្ថិតិដើម្បីពិនិត្យមើលតំណែងរវាងក្របបែកមិនទាន់ផ្ទុះនិងផលិតភាព កសិកម្មដោយប្រើតិន្ន័យស្ដីពីតិន្នផលដំណាំក្នុងការប្រើប្រាស់ដីវិរដ្ឋាភិបាលកម្ពុជាលលើពីនេះអ្នកនិពន្ធបានធ្វើបົດសម្ភាសដោយប្រើវិធីសាស្ត្រវិភាគតាមបែបគុណភាពជាមួយកសិករអ្នកដឹកនាំសហគមន៍និងមន្ត្រីរដ្ឋាភិបាលដើម្បីស្វែងយល់ពីផលប៉ះពាល់សង្គមនិងសេដ្ឋកិច្ចនៃក្របខ័ណ្ឌមិនតន់ពទុះមកលើសហគមន៍មូលដ្ឋាន បົດសម្ភារធ្វើឡើងជាភាសាខ្មែរដែលជាភាសានៃប្រទេសកម្ពុជាហើយត្រូវបានបកប្រែនិងចំលងទុកសម្រាប់ការវិភាគអ្នកនិពន្ធប្រើប្រាស់ការវិភាគតាមសាច់រឿងដែលបានសម្ភារដើម្បីកំណត់មូលបទនិងគម្ពីរទូទៅនៅក្នុងទិន្នន័យនិងដើម្បីបង្កើតការយល់ដឹងកាន់តែច្បាស់អំពីផលប៉ះពាល់នៃក្របខ័ណ្ឌមិនទាន់ផ្ទុះលើសកលមូលដ្ឋានអត្ថបទនេះក៏គូបញ្បង្ហាញអំពីការសិក្សាស្រាវជ្រាវដែលមានស្រាប់ ដើម្បីផ្ដោតលើការប្រតិបត្តិទូទៅលើការវិភាគត្រិណីរួមទាំងការសិក្សាអំពីផលប៉ះពាល់សេដ្ឋកិច្ចនិងសង្គមពីក្របម ீன் និងក្របបៃតងមិនទាន់ផ្ទុះក៏ដូចជាការប្រើជារជឿលើតំណាក់តំណងរវាងគុណភាពដីនិងផលិតភាពកសិកម្មការប្រើវិធីរួមបញ្ចូលដើម្បីវិភាគត្រិណីតាមបែបគំរូតម្លៃនិងតាមបែបគុណភាព អនុញ្ញាតឲ្យអ្នកនិពន្ធផ្ដល់ការវិភាគបានយ៉ាងទូលំទូលាយអំពីផលប៉ះពាល់នៃក្របមេនមិនទាន់ផ្ទុះមកលើដីដែលមានជីវជាតិនិងផលិតភាពកសិកម្មនៅកម្ពុជាហើយនឹងការបង្កើតបាននូវអនុសាសន៍ល្អៗសម្រាប់ដោះស្រាយបញ្ហានេះក្នុងអត្ថបទនេះបានរកឃើញថាក្របបែកមិនទាន់ផ្ទុះមានផលប៉ះពាល់ជាអវិជ្ជមានយ៉ាងខ្លាំងទៅលើដីដែលមានជីវជាតិនិងផលិតភាពកសិកម្មនៅកម្ពុជា ដែលរួមចំណែកដល់ភាពត្រីក្រនិងភាពទុនខ្សោយក្នុងការអភិវឌ្ឍប្រទេសការរកឃើញបានបង្ហាញថាតំបន់ដែលមានកំហាប់ដុំក្របបែកមិនតន់ផ្ទុសគពុះគឺមានកម្រិតនៃផលិតភាពកសិកម្មទាបហើយវត្តមានរបស់ក្របបែកមិនតន់ផ្ទុសបានកំណត់បរិមាណនៃទំហំដីដែលអាចប្រើប្រាស់បានសម្រាប់ធ្វើកសិកម្មតាមការធ្វើបទសម្ភារជាមួយកសិកគអ្នកដឹកនាំសាគមនិងមន្ត្រីរដ្ឋាភិបាល និងバイスワインジュលពីផលប៉ះពាល់សង្គមនិងសេដ្ឋកិច្ចពីក្របបែកមិនទាន់ផ្ទុះមកលើសហគមន៍មូលដ្ឋានបានរកឃើញថាក្របបែកមិនទាន់ផ្ទុះបង្កើតឲ្យមានការភ័យខ្លាចនិងភាពតានតឹងផ្លូវចិត្តហើយបានកំណត់ព្រំដែននៃការចូលប្រៅប្រាស់ធនធានសំខាន់ៗដូចជាទឹកនិងអុសជាដើមនៅជប៉ុនអះអាងថាការដោះស្រាយបញ្ហាក្របបែកមិនទាន់ផ្ទុះមានសារៈសំខាន់ មិនត្រឹមតែសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចប៉ុណ្ណោះទេប៉ុន្តែក៏សម្រាប់ការលើកកំពស់សកលភាវូបនីយកម្មរបស់សហគមន៍ដែលរងផលប៉ះពាល់ផងដែរក្នុងអត្ថបទនេះបានសន្យានថាការដោះស្រាយបញ្ហាគ្រាប់បែកដែលមិនទាន់ផ្ទុះនៅកម្ពុជាទាមទារវិធីសាស្ត្រពហុភាគីដែលរួមមានទាំងការបោសសម្អាតមីននិងការគ្រប់គ្រងដល់សហគមន៍ដែលរងផលប៉ះពាល់។អ្នកនិពន្ធបានផ្តល់អនុសាសន៍បង្កើតមូលនិធិសម្រាប់ការបោសសម្អាតមីន នឹងការអប់រំអំពីហានិភ័យក៏ដូចជាការបង្កើតគោលនយោបាយនិងកម្មវិធីដើម្បីគ្រប់គ្រងដល់សហគមន៍ដែលរងផលប៉ះពាល់នឹងការលើកកម្ពស់ជីវភាពបន្តែមនេនជប៉ុនក៏បានអំពីវនីយឲ្យមានកិច្ចសហប្រតិបត្តិការអន្តរជាតិឲ្យកាន់តែខ្លាំងដើម្បីដោះស្រាយបញ្ហានេះរួមទាំងការគ្រប់គ្រងដល់ការងាររបស់អង្គការមិនមែនរដ្ឋាភិបាលនិងអង្គការរដ្ឋាភិបាលនៅកម្ពុជាសរុបមកអន្តរបត្តិស្រាវជ្រាវនេះ បានផ្ដល់នៅការវិភាគយ៉ាងទូលំទូលាយអំពីផលប៉ះពាល់នៃក្របខ័ណ្ឌដែលមិនទាន់ពុះមកលើដីដែលមានជីវជាតិនិងផលិតភាពកសិកម្មនៅកម្ពុជាហើយបានបង្កើតករណីសិក្សាមួយដែលគូអត់តេទៀងសម្រាប់ដំណើរការក្នុងការដោះស្រាយបញ្ហានេះដើម្បីលើកកំពស់ការអភិវឌ្ឍសេដ្ឋកិច្ចនិងការលើកកំពស់សុខុមាលភាពរបស់សហគមន៍ដែលរងផលប៉ះពាល់